អូខេសួស្តីទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីរបស់យើងថ្ងៃនេះដែរខ្ញុំចង់មកបង្ហាញអំពី event ថ្មីដែលនឹងចាប់ផ្ដើមចេញមកនៅដើមខែ9ខាងមុខនេះរបស់ server G2 Royal របស់យើងគ្នាយើងអញ្ចឹង server G2 Royal របស់យើងគឺគាត់បានតម្លាក់ announce អស់ហើយកាលពីយប់ការនៅថ្ងៃទី1នៅថ្ងៃទី2ខែ9គាត់នឹងធ្វើការ update បន្ថែម event ថ្មីក៏ដូចជាមុខថ្មីមួយចំនួននៅក្នុង game ឲ្យទាំងអស់គ្នាលេងកម្សាន្តចឹងទៅអញ្ចឹងអ្នកនរគ្នាអាចចូលទៅឆែកបាននៅក្នុង web account Facebook page J2 Royal ជាផ្លូវការហ្នឹងហើយពេលដែលទាំងអស់គ្នាចូលទៅទាំងអស់គ្នានឹងឃើញថាគាត់នឹងតម្លាក់ event មកអីគេខ្លះចឹងទៅអញ្ចឹងនៅក្នុង event នេះគឺគាត់បានតម្លាក់មកហើយខែកញ្ញានេះ J2 Royal មានអ្វីថ្មីជាច្រើនសម្រាប់អ្នកលេងទាំងអស់តោះមើល event ខ្លះៗដែលកំពុងរងចាំបងនៅខែក្រោយអញ្ចឹងចឹងនៅក្នុងខែកញ្ញាខាងមុខនេះគឺគាត់តម្លាក់ event មានចំនួន3ទៅ4 event បន្ថែមដែរអញ្ចឹងអ្នកនរគ្នាយើងទៅមើលអ្នកនរគ្នានេះគឺ event ទី1ទាំងអស់គ្នារដូវកាលនំសែនលោកខែគឺ event នំសែនលោកខែណាអាហ្នឹងទាំងអស់គ្នាធ្លាប់លេងគឺអ្នកនរគ្នាដឹងហើយថាហ្នឹងយើងដូរពីមេទុនសាយមកចេញជាមេវាយបាននំលោកខែហ្នឹងវិញអាហ្នឹងគឺយើងដូរតែប៉ុណ្្នឹងឯង event មួយនេះហើយចំពោះ event ទី2គឺ event escort គឺ event អូសអាទិសយើងហ្នឹងណាឥឡូវនេះគឺយើងបានដាក់ឲ្យលេងហើយនៅក្នុងថ្ងៃខាងមុខនេះពេលដែល update ធំហ្នឹងគឺ escort គឺយើងបានដាក់ឲ្យអ្នកនរគ្នាបានអូសអាទិសអូសអីហើយហ្នឹងហើយអ្នកនរគ្នាដាំឈើដុតភ្លើងដុតអីចឹងទៅបាន item បាន experience អីចឹងណាចាហើយជាមួយនឹង event ទី3គឺបេសកកម្មភ្នំហួរសានអ្នកនរគ្នាបេសកកម្មភ្នំហួរសានហ្នឹងគឺសบายលេងគ្នាយើងខ្ញុំចូលចិត្ត event ហ្នឹងដែរគឺវាលេងលក្ខណៈវាយគ្នាវាយអីនៅលើចឹងទៅបាន item បាន reward អីយកមកដូរ item អីខ្លះចឹងទៅគ្នាហ្នឹងគឺជា event ភ្នំហួរសានហើយ event មួយទៀតគឺជា event ដុតនំលោកខែ event ដុតនំលោកខែនេះបើសិនជាខ្ញុំចាំអត់ខុសទេគឺជាការដុតនំដើម្បីយក experience យកអីហ្នឹងណាគ្នាយក item មួយចំនួនយកមកផ្គុំគ្នាហើយដុតទៅចេញជានំដើម្បីទទួលបាន experience ហ្នឹងហើយគ្នាអញ្ចឹង event នេះគឺនឹងអាចដាក់នៅកណ្ដាលក្រុងប៉េជីងតាមที่ខ្ញុំដឹងហ្នឹងហើយជាមួយនឹង event ចុងក្រោយគឺជា one way battle គ្នាយើង one way battle នេះគឺជាលក្ខណៈវាយ word ដែរណាមាន2ខាងលាវខាងសុងដូចគ្នាប៉ុន្តែមានតែមួយផ្លូវទេគឺវាយដើមគ្នាគឺវាយដើមគ្នាមានអាទិសធំមួយហើយយើងចូលទៅក្នុងវងអាទិសហ្នឹងវារត់ទៅវិញទៅមកតាមចំនួនមនុស្សខាងណាច្រើនជាងវានឹងរត់ទៅវាយមកខាងទៀតអញ្ចឹង one way battle នេះគឺទទួលបាន experience ច្រើនណាស់ហើយតែខ្ញុំអត់ទាន់ច្បាស់ថាវានឹងចេញទៅម៉ោងប្រហែលទេរៀងរាល់ថ្ងៃណាទេអញ្ចឹងណាអញ្ចឹងបងប្អូនអាចចាំទស្សនាបន្ថែមទៀតបាននៅពេលដែល GM គាត់ announce ថាចេញថ្ងៃណាចេញម៉ោងប្រហែលនេះអញ្ចឹងទៅហើយអ្វីមួយទៀតសំខាន់នោះដែលខ្ញុំចង់បង្ហាញទាំងអស់គ្នាតែម្ដងគឺការ top up ជា point គ្នាយើងដោយទាំងអស់គ្នាដឹងថាការ top up ជា point បច្ចុប្បន្នគឺយើងទទួលបាន40%នៅពេលដែល top up តាម reseller ណាគឺ top up តាម reseller គឺទទួលបាន40%សរុបអញ្ចឹងសម្រាប់ bonus 40%នេះគឺនឹងលែងមានទៀតហើយនៅពេលដែលដាច់ខែនេះតែម្ដងគឺមានចាប់ពីគឺនឹងមានត្រឹមដាច់ខែនេះទេអញ្ចឹងសម្រាប់ទាំងអស់គ្នាដែលចង់ top up បាន bonus 40%ទាំងអស់គ្នាអាច top up តាមខ្ញុំបានដោយឆាតមកតាម Telegram ខ្ញុំមកបន្ទាប់ពីបាត់ bonus 40%ហ្នឹងហើយសួរថាយើងមាន bonus អីផ្សេងទៀតអត់ bonus នេះគឺមានទាំងអស់គ្នាក៏ប៉ុន្តែ bonus នេះគួរនឹងធ្លាក់ទៅត្រឹមតែ20%វិញទេអញ្ចឹងណាគឺខុសគ្នាពាក់កណ្ដាលអញ្ចឹងទៅសម្រាប់ទាំងអស់គ្នាដែលអត់ចង់ខាតនឹងអស់គ្នាអាចដាក់ជា point ពីឥឡូវទៅទុកទៅហើយយើងនឹងជួបគ្នានៅ event ថ្មីនៅពេលដាច់ខែ9ដាច់ខែ8គ្នាយើងអញ្ចឹងកុំភ្លេចទាំងអស់គ្នាសម្រាប់អ្នកដែលចង់ដាក់ជា point ដែរអាចតាក់ទងមកខ្ញុំបានហើយក៏ដូចជាទោះបីជាចូលទៅដល់ខែថ្មីមាន bonus 20%ក៏ខ្ញុំនៅតែអាចដាក់ជា point ជូនអស់គ្នាបានអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នេះទេដែលខ្ញុំចង់បង្ហាញទាំងអស់គ្នាចាំជួបគ្នានៅក្នុង game ទាំងអស់គ្នាបាយបាយ player J2 Royal